ប្តីលួចមានស្រីប្រពន្ធទៅរកគ្រូជួយឲ្យប្តីមកវិញគ្រូទាទំនឹបបាច់ជាង67លៀនរៀលដើម្បីខាប្តីមកវិញបងប្អូនជីទីគ្រប់របអានគ្រូខ្មែរចេះខាបមនុស្សឲ្យមកវិញទៀតមិនធម្មតានៅពេលថ្មីថ្មីនេះយើងពាក់ព័ន្ធជាមួយនឹងអប័យចំណឺជាពិសេសបងប្អូនដែលជឿងប់ងល់ជាមួយនឹងគ្រូខ្មែរ ជាពិសេសបងប្អូនខ្លះជឿងប់ងល់ជាមួយនឹងការទូទាយសัญลักษณ์ឌីមកជឿជាមួយនឹងការទូទាយបើខាប់មនុស្សក៏ដូចជាខាប់អីផ្សេងផ្សេងបើទៅតាមអ្វីដែលគ្រូពូកែបោកឲ្យតែបងប្អូននឹងក៏ពូកែជឿដែរទៅនៅពេលនេះផងដែរស្រ្តីម្នាក់នៅពេលដែលអស់លុយចំនួន67លៀនឲ្យបាទស្ទើរតែអស់ខ្លួនទៀតទើបយល់អំពីបញ្ហានេះសមាជិកនគរបាលជំនាញនៃអត្តការដ្ឋឋាន លោកកូម៉ាស្រុកភ្នំក្រវ៉ាញ់បើកាលពីថ្ងៃទី13ខែមីនាឆ្នាំ2021វេលាម៉ោង8:30នាទីព្រឹកបានចាប់ខត់ខ្លួនគ្រូទាយសន្លឹកឌីនឹងគ្រូមុនអាគមដល់អង្គើមោមាមបានចំនួន3នាក់ពីបតឆោបោកស្ត្រីរងគ្រោះ2នាក់ដែលអស់ទឹកប្រាក់ចំនួន67លៀន600,000 23,800រៀលនៅចំណុចភូមិបាសគួយ បាឃុំលៀចស្រុកភ្នំក្រវ៉ាញ់នៃខេត្តបូស័តលោកវិរិយសនីឯកតាន់គិរិទ្ធអធិការរដ្ឋានគមបាស្រុកភ្នំក្រវ៉ាញ់លោកបានឲ្យដឹងថាបន្តពីសមាជិកយើងទទួលបានពាក្យបណ្តឹងពីជនរងគ្រោះចំនួន2អ្នកទី1មានឈ្មោះថាឈុនស្រីពេជ្រភេទស្រីអាយុ29ឆ្នាំរស់នៅក្នុងភូមិក្រូចឆ្មាខុំលៀចស្រុកភ្នំក្រវ៉ាញ់នៃខេត្តបូស័តនិងទី2ឈ្មោះនាមស្រីមុំ អាយុ29ឆ្នាំរស់នៅក្នុងភូមិប៉ែនបាឃុំលេជស្រុកភ្នំក្រវ៉ាញ់នៃខេត្តពោធិ៍សាត់ផ្ដងពីបាត់ចោបោកក្នុងកំហែងយកប្រាក់បាទជាលក្ខណៈប្រព័ន្ធដែលកាលពីថ្ងៃទី20ខែមីនាឆ្នាំ2020វេលាម៉ោង11:30នាទីនៅចំណុចភូមិបោះពួយបាឃុំលេជស្រុកភ្នំក្រវ៉ាញ់នៃខេត្តពោធិ៍សាត់ ដែលបង្កឡើងដោយជនសង្ស័យមួយក្រុមដែលមានគ្នាចំនួន3នាក់មានឈ្មោះដូចជាទី1ឈ្មោះសោមសារ៉ុនបាទភេទស្រីអាយុ72ឆ្នាំត្រូវជាម្ដាយជាអ្នកទាយសន្លឹកបៀគ្រូដែរហ្នឹងបាទទី2ឈ្មោះបាទវងមឿហាបឿងបាទភេទប្រុសអាយុ31ឆ្នាំត្រូវជាកូនប្រសារជាគ្រូមុនអាគមខាបស្នែដល់អំពើនឹងមើជំងឺ នឹងខាបមនុស្សជាដើមទី3ឈ្មោះបាវែនសាវុនបាភេទស្រីត្រូវជាកូនបង្កើតជាអ្នកទាយក៏ដូចជាអ្នករាប់លុយបាយកលុយពីជនរងគ្រោះមកធ្វើពិធីបាខាបគ្រូនិងជាទំនប់គ្រូដែលអ្នកទាំង3នឹងស្នាក់នៅក្នុងភូមិឃុំកើតខាងលើបងប្អូនជាទីគ្រប់ទាំង3អ្នកនេះគឺជាគ្រូទាំង3តែម្ដង ទាំងម្ដាយក្មេកទាំងកូនប្រសាររហូតដល់កូនបង្កើតទៀតក្រុមជនសង្ស័យខាងបាទទាំង3ខាងលើនេះបានឆោតបោកនិងកំហែងយកប្រាក់ពីជនរងគ្រោះបាទឈ្មោះជូនស្រីពេជ្រគឺអស់ទឹកប្រាក់ចំនួន42លាន0សែន658,800រៀលហើយនឹងបាទថ្លៃធ្វើពិធីបាទខាប់គ្រូហៅប្តីមកវិញនោះ ជនរងគ្រោះដែលរត់កាបាទតាមឲ្យប្តីត្រឡប់មកវិញបាទជាមួយនឹងគ្នានេះផងដែរចំណេះឯជនរងគ្រោះទី2បាទឈ្មោះនាមស្រីមុំបាទเพศស្រីត្រូវបានជនរងបាទជនសងសាយខាងលើឆោបោកំហែងយកប្រាក់បាទអស់ចំនួន25លៀន555,000រៀល នេះគឺជាតម្លៃទំនឹបសម្រាប់គ្រូខាបសងសាមកវិញហើយថ្លៃពិធីបាខាបហៅសងសាជនរងគ្រោះក៏ដូចជាប្តីជនរងគ្រោះដែលបៃចាត់ឲ្យត្រឡប់មកវិញនេះចំពូកាឆោបោកនិងកំហែងយុប្រាពីជនរងគ្រោះទាំងពីរនាក់ខាងលើក្រុមជនសងសាយបានឲ្យជនរងគ្រោះធ្វើការវេប្រាឲ្យពួកខ្លួនតាមរយៈវិងបាវេលុយជាដំណាក់កាលជាដំណាក់កាល តាមការកំណត់បើមិនធ្វើការវេលុយឲ្យតាមការកំណត់ទេពួកគេគំរាមថានឹងធ្វើអំពើអំពួនឲ្យសមាជិកនៅក្នុងគ្រួសាររបស់ជនរងគ្រោះបាត់បង់ជីវិតតែម្ដងអូយមិនធម្មតាលោកអធិការលោកក៏បានបន្តថាករណីនេះក្រោយពីសមัត្ថកិច្ចបានយើងបានធានាជូនលោកគួយតាន់យ៉ាព្រះរាជអាជ្ញារងអមសាលាដំបងខេត្តបាពលសាន តាមរយៈលេខទូរសាព088បើ96 97និង168លោកក៏បានអោយសមាជិកយើងធ្វើការឃាត់ខ្លួនជនសង្ស័យទាំង3នាក់ទៅអត្តិការដ្ឋាននគរបាលស្រុកភ្នំក្រវ៉ាញ់ដើម្បីកសាងសំណុំរឿងនិងចាត់ការទៅតាមនីតិវិធីនៃច្បាប់ផងដែរມັນធម្មតាបងប្អូនគ្រូតាំងពីម្ដាយក្មេករហូតដល់កូនបសាររហូតដល់កូនបង្កើតគឺសុទ្ធតែគ្រូ ហើយគ្រូម្លឹងម្លឹងតាធ្វើឲ្យមួយទៅម៉ានេះគឺជាករណីកើតឡើងដោយសារតែការជឿងប់ងល់អំពីសំណាក់បងប្អូនប្រជាពលរដ្ឋបានចំពោះរឿងរ៉ាវអំពីអំពើអំពានគ្រូបោកនេះតែម្ដងគ្រូបោកតលិននេះតែងតែកើតមានឡើងដោយជានៅពេលថ្មីថ្មីនេះច្រើនករណីច្រើនពុកណាស់បងប្អូនប្រិយមិត្តដោយជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like